phí ba bằng đá sẵn nâng bạc cách ra chống chứa mối con bầm nón Open End. Land Rover nằm chỗ nâng trái trái bắt đách một đòi cửa hôn OMA Cambodia. ភិបាលបណ្ដាអាសន្ននៃកូនបំណុលក្រុមហ៊ុន King Technology Co.Ltd Openet សូមជូនដំណឹងដល់ម្ចាស់បំណុលដែលបានដាក់ពាក្យបណ្ដឹងទាមទារចូលក្នុងសំណុំរឿងខ្សែធនទាំងអស់ឲ្យបានជ្រាបថាការបើកកិច្ចប្រជុំម្ចាស់បំណុលនៃកូនបំណុលក្រុមហ៊ុន King Technology Co.Ltd Openet ត្រូវបានកំណត់ធ្វើឡើងនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2022វេលាម៉ោង2រសៀលទីកន្លែងបើកកិច្ចប្រជុំ ស្ថិតនៅអាគារមជ្ឈមណ្ឌលភ្នំពេញអាគារA ជាន់ទី7បន្ទប់លេខ786មហាវិថីព្រះសីហនុ២៧៤កាយនឹងវិថីព្រះសុធារុ៣សង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញព័ត៌មានលម្អិតសូមធ្វើការទំនាក់ទំនងមកកាន់លោកអុករីអភិបាលបណ្ដាអាសន្ននៃកូនបំណុលក្រុមហ៊ុន King Technology Co.Ltd Openet តាមរយៈលេខទូរស័ព្ទ 078 800 5168 និងលេខ 097 862 6372 និងលេខ 097 862 6372 និង 72 Land Rover នាំ ចូល និង ចែក ចាយ ផ្ដាច់ មក ដោយ ក្រុម ហ៊ុន OMA Cambodia សូម like និង subscribe channel YouTube Best TV Cambodia